បងមកមួយនេះបានតាមខេត្តទៅណាបានតាមខេត្តរបស់យើងយើងមានកៃបាញ់កៃបាញ់ប្រភេទល្អប្រភេទទីនោះគេវិលកខាងក្រោយបងមកអានេះលោតចូលអានេះលោតចូលគ្រាប់ហ្នឹងអឺវាទៀតចេញណាបងមកប្រភេទនេះមានរសវាមួយអញ្ចឹងបងមើលកៃកៃបាញ់នេះមុំអញ្ចឹងហើយគាត់រៀបជាមួយទីយោប៉ុនប៉ុណ្ណេះយោប៉ុណ្ណេះយើងមានទីយោ8លីហើយមានຂະຫນាត20 30ម៉ែត្រប្រភេទនេះបងហើយវា2ជាន់ប្រភេទនេះ5លើ16 8លីអញ្ចឹងហើយ brand Interflex បងបងអញ្ចឹងសម្រាប់ទីយោខាងយើងយើងមានប្រភេទទីយោល្អ ហើយនឹងយើងមានប្រភេទគ្រើមចេះហើយយើងមានប្រភេទអាឡូងបងប្អូនអញ្ចឹងបងប្អូនត្រូវការទៅយកលាងឡានបងប្អូនអាច chat សាកសួរបានហើយប្រភេទនេះយើងមានក្បាលកັບឲ្យស្រាប់អញ្ចឹងក្បាលសុងលះឲ្យស្រាប់អញ្ចឹងសុងលះឲ្យវិលកបានទេបងប្អូននេះនេះអញ្ចឹងយើងប្រើទៅប្រើសួរប្រើសម្រាប់អ្នកបាញ់ហើយនឹងវាធន់ធានាបាត់បែនបានអញ្ចឹងខាងមុខអាឡូងលោតយើងដាក់គ្រាប់បាញ់ហើយគ្រាប់បាញ់វាមានមួយសិតមួយសិតទៅជាមួយកែបាញ់ស្រាប់មួយនេះចាបងអញ្ចឹងគាត់រៀបប៉ុណ្ណេះពីរសេតសម្រាប់គាត់ប្រើតាមខេត្តអរគុណអរគុណបងមែនទែន។